កូនចៅនឹងឯងបានស្ដាប់ហើយបានល្អអញ្ចឹងទៅនឹងឯងបានគ្នាជាភរិយាស្វាមីហើយគឺយើងកុំសង្ឃឹមថាប្តីយើងឲ្យល្អយើង100%កុំសង្ឃឹមអញ្ចឹងឲ្យសោះណាហ្នឹងឯងស្វាមីក៏អញ្ចឹងកុំសង្ឃឹមល្អពីប្រពន្ធយើង100%ហើយដល់យើងចិត្តទៅសង្ឃឹមពេកអញ្ចឹងទៅស្រាប់តែមើលទៅឃើញប្តីគេល្អជាងប្តីខ្ញុំគេមានបុណ្យស័ក្តិគេមានឋានៈគេមានប្រាក់ថ្ងៃប្រាក់ខែច្រើនអីចឹងទៅអាហ្នឹងបើយើងគិតគូរទៅក្នុងរឿងហ្នឹងយើងមិនអាចរស់នៅរៀបរយប្រព្រឹត្តប្រណិប័តបំពេញតួនាទីរបស់យើងបានទេយើងគិតថាស្វាមីមិនអាចបំពេញបំណងយើងបានអញ្ចឹងយើងក៏មិនអាចធ្វើអីឲ្យគ្រប់គ្រាន់សងទៅគាត់បានដែរអញ្ចឹងទៅវាចាប់ផ្ដើមបង្ករឿងហើយប្តីក៏អញ្ចឹងវាមិនអាចថាឲ្យភរិយានឹងធ្វើអីឲ្យយើងសពគ្រប់សម្បូរបែប100%បានទេបើយើងបំណងអញ្ចឹងយើងមុខតែមើលទៅឃើញប្រពន្ធគេល្អជាងប្រពន្ធយើងហើយរឿងប្រៀបផ្ទឹមគ្នាឯណាទៅដូចគ្នាហើយទៅតាមចំណង់ចំណូលចិត្តរបស់យើងទៀតធ្វើម៉េចអ្នកណាគេមកប្រកបចិត្តយើងបានសពគ្រប់ទាំងអស់នោះអញ្ចឹងនៅពេលដែលយើងរៀបការនេះយើងកុំសង្ឃឹមតែរបស់ដែលយើងត្រេកអរពេញចិត្តតែម្យ៉ាងអត់បានទេរូបសម្លេងក្លិនរសផតពៈយើងស្រឡាញ់យើងពេញចិត្តការរស់នៅជួយគ្នាមើលថែគ្នាសាងក្រុមគ្រួសារមួយផ្នែកហ្នឹងហើយប៉ុន្តែអ្វីដែលជារឿងជាប់មកជាមួយមានច្រើនទៀតណាស់ជាប់មកជាមួយប្តីហ្នឹងមានច្រើនទៀតណាស់មិនមែនមានតែអ្វីដែលយើងស្រឡាញ់ពេញចិត្តទេនឹងឯងតែរឿងជំងឺរោគាក៏មានរៀងខ្លួនយើងមិនមែនចង់រៀបការជាមួយមេរោគហ្នឹងឯណាប៉ុន្តែយើងបេះចេញយ៉ាងម៉េចហ្នឹងឯងរោគវានៅមានក្នុងរូបកាយហ្នឹងអាកាលមិនតាន់ការអត់តាន់បានប្រាប់គ្នាផងមិនដឹងរោគអីខ្លះដល់ទៅការនៅមួយគ្នាទៅតិចទៅឈឺនេះតិចទៅឈឺនោះអីចឹងទៅឲ្យពេទ្យមើលទៅត្រូវពុះត្រូវវះត្រូវកាត់អីស្អីណាយនៃទៅទៀតអាហ្នឹងតែរៀបការឲ្យមកទាំងអស់ចឹងណានឹងឯងជ្រាបជាធិមរណៈក៏មកបញ្ហាផ្លូវចិត្តកិលេសរៀងខ្លួនក៏មកជាមួយអញ្ចឹងគឺយើងត្រូវតែមានអំណត់អត់ធន់ទទួលទាំងអស់នឹងឯងមិនអាចបរិស័ទបានទេបើបរិស័ទតើកុំរៀបការនឹងឯងអាហ្នឹងបើយើងមិនចង់បានអ្វីអ្វីដែលមិនល្អហ្នឹងបើថារៀបការហើយវាមិនអាចបានតែអ្វីដែលយើងពេញចិត្តទេដូច្នេះយើងត្រូវតែត្រៀមចិត្តរបស់យើងនឹងទទួលគ្រប់រឿងទាំងអស់ហើយយើងប្រព្រឹត្តធម៌ទៅភរិយាស្វាមីនឹងឯងដោយសេចក្តីអត់ធន់ដោយការប្រព្រឹត្តធម៌មានសិលមានទានមានសមាធិបានទៅតើនឹងឯងយើងមានធัวសម្រាប់ដោះស្រាយបើដូចជាយើងដឹងថាខែក្តៅហប់អីយើងត្រៀមម៉ាស៊ីនត្រជាក់អីត្រៀមទឹកក្រែងលោថាភ្លើងឆេះផ្ទះអីអីចឹងយើងត្រៀមខ្លួនយើងចឹងទៅអានឹងគឺក្នុងការដែលយើងមានភរិយាស្វាមីយើងកុំចេះតែត្រៀមទាអ្វីអ្វីដែលជាសេចក្តីល្អពីអ្នកដទៃមក100%ណាអត់ទេគឺថាបាន20 30 20 30ទៅប៉ុណ្ណាប៉ុណ្ណឹងទៅប៉ុន្តែបើយើងពិតជាយល់ដល់សេចក្តីល្អយើងខំសាងឲ្យច្រើនឲ្យអ្នកដទៃវិញទៅណែសេចក្តីល្អនេះដែលស្មោះត្រង់ជាមួយយើងរហូតណាណាល្អប៉ុណ្ណាក៏គង់តែបែកពីយើងប៉ុន្តែសេចក្តីល្អនេះណាបើញាតិញោមបងប្អូនគឺថាសេចក្តីល្អដែលស្មោះត្រង់នឹងយើងគឺនៅជាមួយយើងរហូតអានឹងយើងត្រូវយល់មិនមែនអ្នកដទៃទេមិនអ្នកដទៃទេគឺយើងចាំថាមានតែសេចក្តីល្អទេដែលល្អជាមួយយើងរហូតពីជាតិនេះទៅបរលោករហូតជូនដំណើរយើងឡើងព្រហ្មយានទៅកាន់ព្រះនិព្វានទៀតផងសូមអនុមោទនា។